ឲ្យយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាលោកប្រិតបន្តទៅព័ត៌មានមួយទៀតចាស់បាទបាទឥឡូវយើងងាកមកព័ត៌មានមួយទៀតគឺសមត្ថកិច្ចបង្ក្រាបនិងឃាត់ខ្លួនជនជាតិចិន28ផ្ទះវិឡាដែលជាភូមិគ្រឹះដ៏ស្រមស្ការមួយក្នុងខណ្ឌសែនសុខកំពុងនាយកដ្ឋានប្រឆាំងភេរវកម្មនិងអ ுக ្រិតកម្មឆ្លងដែនសហការជាមួយនគរបាលសែនសុខកាលពីថ្ងៃទី7ខែឧសភាឆ្នាំ2019វេលាម៉ោង 3:30 នាទីរសៀលបានចុះបង្ក្រាបហើយឃាត់ខ្លួនជនជាតិចិនចំនួន28នាក់ពាក់ព័ន្ធបទល្មើសចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតការបង្ក្រាបនេះធ្វើឡើងនៅចំណុចផ្សារចំណុចផ្ទះវិឡាគ្មានលេខផ្លូវលំភូមិសំរោងសង្កាត់ខ្មួយខណ្ឌសែនសុខសមត្ថកិច្ចដកហូតបានសម្ភារៈមួយចំនួនដូចជាទូរស័ព្ទដៃ4គ្រឿងទូរស័ព្ទដៃ Nokia 11 គ្រឿង iPad mini 5គ្រឿងម៉ាស៊ីនបែងចែកអ៊ីនធឺណិត6គ្រឿងដុំភ្លើង1ដុំ laptop 3គ្រឿងម៉ាស៊ីនបំផ្លាញក្រដាស់1គ្រឿងម៉ាស៊ីន print 1គ្រឿងឯកសារ1ចំនួនរថយន្ត Lexus RX 300 1គ្រឿងនិងម៉ាស៊ីនថតរូប1គ្រឿងបច្ចុប្បន្នជនជាតិចិនទាំង28នាក់និងវត្ថុតាងត្រូវកំឡុងអគ្គនាយកដ្ឋានប្រឆាំងភេរវកម្មនិងអ ுக ្រិតកម្មឆ្លងដែននាំយកទៅធ្វើការសាកសួរដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមនីតិវិធីច្បាប់បាទអញ្ចឹងក្នុងនោះយើងដឹងហើយកិច្ចការងារមួយចំនួនមិនមែនថាវិនិយោគចូលមកល្អសុទ្ធទាំងអស់នោះទេបាទមានវិនិយោគមួយចំនួនគាត់បានធ្វើទៅគឺមិនសមរម្យនោះទេប៉ុន្តែហាក់បីដូចជានៅតែកើតមានវឹកវរនៅក្នុងប្រទេសយើងនៅតែខ្លាំងបាទជាពិសេសជនជាតិចិនបាទដែលជាអ្នកមាននៅផ្នែកអាស៊ីហ្នឹងគឺខ្លាំងបាទកំណត់ផ្នែកពិភពលោកហើយប៉ុន្តែហាក់បីដូចជាមិនមានដែលហើយល្អជាងហ្នឹងឯងបាទដូចជានៅតែមានថាការចាប់ចម្រិតតាមអ៊ីនធឺណិតមិនថាចង់និយាយថាគាត់ចាប់ចម្រិតតាមអ៊ីនធឺណិតស្អីស្អីហ្នឹងអារឿងវិធីសាស្ត្ររបស់គាត់ហ្នឹងគឺគាត់បំផ្លាញតែគ្នាគាត់ឯងរាល់ថ្ងៃហ្នឹងបើតាមគិតមើលទៅគឺធំព្រោះអីនេះគាត់បានបំផ្លាញកើតព្រោះគាត់ចេះភាសាចិត្តដូចគ្នាបាទបាទនិយាយទៅប៊ូហោឲ្យអញ50000ដុល្លារមកហោបើអត់ទេអញចាំដាក់គុកហោហ្នឹងហើយអញប្រឹងគេលោកប្រិតតាមពិតទៅយើងសង្កេតឃើញថាអ្នកវិនិយោគចិនមួយចំនួនគាត់អ្នកខ្លះល្អបាទគាត់ល្អស៊ីល្អគាត់ត្រឹមត្រូវយើងមិនមែនថាយើងស្អប់ចិនទេហើយក៏យើងថាមិនមែនទៅស្អប់អ្នកវិនិយោគដែរប៉ុន្តែយើងមិនពេញចិត្តមិនសប្បាយចិត្តអ្នកវិនិយោគដែលមានកម្រិតមួយគេហៅចូលមកវិនិយោគនៅស្រុកខ្មែរយើងពោពេញទៅដោយល្បិចបាទបើថាបំភៃបំពៀនឬក៏ធ្វើឲ្យខូចខាតសម្បត្តិបាទឬក៏កិត្តិយសរបស់ជាតិហើយយើងគិតថាអ្វីដែលលោកកំពុងតែធ្វើបាទជនជាតិចិនដូចគ្នានោះគឺវាមិនល្អទេហើយការងារមកគោកមិនក៏នាំគ្នាជួយរកស៊ីបាទអញ្ចឹងសង្ឃឹមថាមានវិនិយោគចិនជាច្រើនមានអេរយាប័ត្រល្អប្រុងប្រៃរកស៊ីស្មោះត្រង់បាទត្រឹមត្រូវបាទហើយក៏សូមនឹងមានការប្រុងប្រយ័ត្នដូចគ្នាបាទព្រោះអីកុំចេះតែឆាតតាមគ្នាតាមឡាញតាមវិឆាតតាមអីចិនក៏ចូលចិត្តប្រើវិឆាតបាទបាទអាហ្នឹងអូនឯងបរិຫານតិចមកនេះបងនេះដល់បរិຫານលេចបរិຫານកើតបាទមនុស្សគេចាប់ដើមបោះវូមកចាញ់មកបាទបានអាហ្នឹងវឹបបងអូនឯងមិនអោយលុយទេបងនឹងបោះរូបភាពហ្នឹងបាទអញ្ចឹងវិធីសាស្ត្រហ្នឹងគឺវិធីសាស្ត្រខ្មែរយើងក៏មានដែរច្រំដែលច្រំដែលបាទព្រោះថាវិធីសាស្ត្រដែលមើលឃើញនាំមានបញ្ហាកើតឡើងក្នុងសង្គមធ្វើឲ្យមានភាពល្អកហើយកិត្តិយសសេចក្តីថ្លៃថ្នូរត្រូវបានធ្លាក់ចុះបាទយើងក៏ឡោមកយើងដឹងមានរដ្ឋមន្ត្រីយើងមួយចំនួនបាទជាអាបាលខេត្តអីហ្នឹងទៅមានថាដោយធ្វើគិតកម្មព្រោះតែរឿងស្រីស្នេហ៍អីហ្នឹងទៅហើយអាបាលខេត្តខ្លះព្រោះតែរឿងស្រីស្នេហ៍ត្រូវធ្លាក់មុខណៃអីហ្នឹងទៅបាទហើយក្នុងនេះក៏ការចាប់ចម្រិតបាទថាវាមានបញ្ហាទៅមកទៅមករហូតប៉ុន្តែអ្វីដែលយើងយល់ថាវាមិនល្អគួរបាទកុំប្រព្រឹត្តហើយនឹងលះបង់ហើយក្នុងនោះយើងថ្ងៃនេះដូចអត់មានព័ត៌មានចរាចរណ៍អញ្ចឹងណាបាទដោយសារព័ត៌មានយើងច្រើនហើយហើយគ្រោះថ្នាក់ចរាចរណ៍ដូចជាយើងផ្សាយរាល់ថ្ងៃហើយបាទនឹងតែយើងនៅតែមិននឹងនៅតែនិយាយរឿងចរាចរណ៍ដដែលបាទបន្លំមកព្រោះថាឥឡូវនេះក៏ដូចពីមុនដែរហើយហើយអ្វីដូចជាកើនជាងមុនព្រោះថាសមត្ថកិច្ចក៏គាត់ក៏ប្រឹងប្រែងអារឿងច្បាប់នឹងទម្លាប់នឹងដែរប៉ុន្តែអ្នកដែលមិនគ្រប់នោះហាក់បីដូចជាដដែលដែរបាទឥឡូវយើងងាកអារឿងចាប់ចម្រិតនេះបាទយើងបន្តបន្តិចទៅចុះបាទរឿងចាប់ចម្រិតនេះថាធម្មតាការចាប់ចម្រិតវាតែងតែមានការគុំគួនបាទមូលហេតុលោកជីតាធ្លាប់ដឹងថាមូលហេតុអីធ្វើឲ្យទៅជាការចាប់ចម្រិតកើតបាទចាប់ចម្រិត
វាអាចមានពីរបាត់ល្មើសបាទពេលខ្លះវាចាប់ចម្រិតចង់បានលុយទេប៉ុន្តែអ្នកនឹងអត់ស្គាល់គ្នាទេអត់ស្គាល់គ្នាបាទប៉ុន្តែអ្នកខ្លះស្គាល់គ្នាប៉ុន្តែគំនុំគឺចាប់យកទៅចង់បានលុយតែម្ដងហើយបានលុយហើយគឺសម្រាប់ចោលសម្រាប់ចោលទៀតបាទហ្នឹងហើយវាធ្ងន់ធ្ងរណាស់យើងដូចឃើញកន្លងមកនៅខេត្តផ្សេងនោះបាទប្រហែលថ្ងៃមុននេះនៅអាទិត្យមុននេះបាទឃើញរថយន្តមួយគ្រឿងបាទបើកមកហើយបាញ់សម្លាប់ហើយរុញចេញមកក្រៅឡានបាទបាទហើយគណៈកម្មការនោះត្រូវបានសមាជិកបាទក្រុមការដឹកនាំរបស់លោកជួនរិនជួនរិនបាទស្នងការខេត្តផ្សេងនោះបាទលោកបានចាត់ការជាបន្តប្រហែលមកក្រោយមកចាប់បានជនជាតិចិនហ្នឹង2នាក់ប៉ុន្តែអ្នកដែលសំខាន់ហ្នឹងមានម្នាក់បាទដែលខ្លាំងដែលជាអ្នកបើកអ្នកបាញ់ហ្នឹងបាទបាទនៅសំណុំរឿងនោះត្រូវបានរៀបចំនឹងបញ្ជូនទៅតុលាការហើយម្ចាស់បាទហើយនៅថ្មីថ្មីនេះទៀតសោតពីអ្នកប្តីប្រពន្ធជនជាតិចិននោះក៏បានប្លន់រថយន្តគេទៀតបាទអញ្ចឹងករណីជនជាតិចិនមកនេះហើយកន្លងមកថ្មីថ្មីគឺមានប្លន់មិត្តភ័ក្តិឯងនៅក្នុងកន្លែងលក់មាសលក់អីនោះបាទមានច្រើនអញ្ចឹងអ្នកដែលបង្កអុកលុកច្រើនជាងគេនៅប្រទេសកម្ពុជាយើងគឺច្រើនតែអ្នកវិនិយោគចិនប៉ុន្តែគាត់មិនបានធ្វើអីបាបដល់ប្រជាជនខ្មែរទេប៉ុន្តែគាត់ធ្វើបាបតែគ្នាគាត់ទេប៉ុន្តែវាវឹកវរដល់សង្គមកម្ពុជាមិនមែនធ្វើបាបដល់ប្រជាជនខ្មែរមិនកន្លងមកមានទេប្លន់វិញហ្នឹងឯងបាទប្លន់ហ្នឹងវាយហើយដូចជាមានវាយអីហ្នឹងគឺមកប្រើប្រៅហ្មងមានគេហ្មងមកកន្លងមកប្រជាជនពីលហ្នឹងបាទព្រោះថាអាហ្នឹងគេថាពួកអីម៉ាហ្វ្យាហ្គេងពួកហ្គេងហ្នឹងហើយបើហៅពួកម៉ាហ្វ្យាណាណាពួកម៉ាហ្វៀនៅហុងកុងអាហ្នឹងអញ្ចឹងតាមប៉ិនពួកនេះមិនមែនពួកហុងកុងបាទអញ្ចឹងទៅយល់ច្រឡំបាទអាចថាមកពីដែនដីហៅថាដែនដីគោកដែលនាំមានបញ្ហាបាទដែលគេហៅថាទីក្រុងខ្ញុំធំណាស់ខ្ញុំនៅគាត់នៅខេត្តនៃប្រទេសចិនមួយគ្មានអ្នកណាស្គាល់ខ្ញុំថានៅទីណាផងបាទប៉ុន្តែកុំច្រឡំបាទមេដឹកនាំនៃប្រទេសចិនគាត់ដឹងច្បាស់បាទខ្ញុំថាលោកឯងនៅកំផៃណាបាទរកឃើញគឺប្រទេសកម្ពុជានឹងមានវិធានការតាមច្បាប់ចាប់ដាក់ទោសទណ្ឌហើយហើយក្នុងនោះសំណុំឯកសារនៃជនជាតិចិនត្រូវបានធ្វើរបាយការណ៍ទៅស្ថានទូតចិនហើយនៅស្ថានទូតចិនបានមានរបាយការណ៍នោះទៅប្រទេសរបស់ខ្លួនដើម្បីឲ្យមកប្រមូលយកអ្នកទោសទាំងនោះទៅដាក់ទោសនៅប្រទេសគាត់វិញបាទអញ្ចឹងជិះអត់រួចទេបាទកុំថាអ្នកឯងមកស្រុកខ្មែរបាទឃ្លាវខ្លាបាទទៅជាប់គុកនៅស្រុកចិនវិញដដែលទេបាទកុំថាអីមកស្រុកខ្មែរអើយទៅជាប់ទុកនៅចិនហ្នឹងបាទមានអ្នកខ្លះក៏កិច្ចបាទស្រីខ្លះឬក៏ប្រុសខ្លះនោះកិច្ចខ្លួនទៅគឺឈប់យកជនជាតិចិនខ្លួនឯងគេយកជនជាតិខ្មែរធ្វើប្រពន្ធឬក៏ធ្វើប្តីហ្នឹងណាបាទដើម្បីបានរស់នៅបាទចុះឯតាស៊ីវិលជាមួយគ្នាទៅអាចថារស់នៅជាប្តីប្រពន្ធទៅរស់នៅរហូតទៅបលែងទៅប្រទេសចិនវិញណាបាទនេះទីសាសរបស់គេផ្សេងផ្សេងកន្លងមកយើងឃើញបាទក្នុងនោះក៏យើងជួបមិត្តភ័ក្តិមួយចំនួនដែរដែលជាជនជាតិចិនបាទហើយក៏នោះក៏យើងធ្លាប់ស្គាល់នៅរាប់អានគ្នាជាមនុស្សល្អនិងល្អដល់គ្នាវិញមកបាទនៅពេលនេះក៏ដល់ពេលសមប្រកបដែរលោកជាតាអញ្ចឹងណាបាទសូមខន្តីអភ័យទោសបាទថ្ងៃនេះមិនបានបញ្ចេញរូបទេបាទតែដោយសារបាទខ្ញុំហ្នឹងគឺរឿងអាប់អួនតិចបាទហ្នឹងសូមអរសារការីមិនបញ្ចេញពីអ្នកលោកជាតាហ្នឹងហ្នឹងបាទហើយសូមខន្តីអភ័យទោសនៅរាល់ការនិយាយខមមិនឬក៏មានការលើកលោកខុសឆ្គងសូមឲ្យអស់លោកអ្នកបាទមេត្តាខន្តីអភ័យទោសនិងអធិស្ឋានឲ្យខមមិនមកដើម្បីឲ្យមានធិរមដើម្បីទទួលយកនៅការរីគុណដើម្បីសាបនាផងដែរបាទហើយនិយាយចំទៅចំពោះការបើកបោសូមជិះឲ្យឆ្ងាយបាទត្រូវគោរពច្បាប់ចរាចរណ៍បាទក្រុមច្បាប់ចរាចរណ៍ឲ្យបានគុណមុតបាទដើម្បីជាសវត្ថិភាពខ្លួនឯងផងនិងអ្នកដទៃផងបាទក្រុមច្បាប់ចរាចរណ៍គឺរក្សាជីវិតខ្លួនឯងនិងអ្នកដទៃក្នុងនោះដែរបងប្អូនប្រជាពលរដ្ឋទាំងអស់បាទមេត្តាបាទជាពិសេសក្មួយៗដែលជាសិស្សសាលាទាំងអស់បាទសូមជា